ចាសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងតែប្រកាសបៃគ្នាឥឡូវគូស្នេហ៍អ៊ីមេលីទិញខ្សែកមាសលួងចិត្តវិញយ៉ាងស្រស់ស្អាតគេចាំបានថាកាលពីពេលប្រហែលថ្ងៃមុនស្រីស្អាតអ៊ីមេលីបានប្រកាសបែកគ្នាជាមួយនឹងគូស្នេហ៍ដែលធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលជាខ្លាំងប៉ុន្តែมันបានប្រមាណផងអ្នកទាំងពីរក៏ត្រូវរើគ្នាវិញដោយគូស្នេហ៍អ៊ីមេលីបានទិញខ្សែកមាសយ៉ាងស្រស់ស្អាតជាកាដូលួងចិត្តដល់នាងកាលពីថ្ងៃទី25ម្សិលមិញនេះអ៊ីមេលីបានបង្ហោះនៅខ្សែកមាសយ៉ាងស្រស់ស្អាតរួមជាមួយនឹងវិក័យប័ត្រដែលគេឃើញថាមានតម្លៃប្រមាណ6,465 ដុល្លារដោយនាងបានអះអាងថាជាកាដូគ្រីស្មាស់របស់ប្តីជាមួយនឹងការបង្ហោះរូបយ៉ាងស្វីតជាច្រើនថែមទៀតក្នុងនោះក៏មានកាដូជូនពរឲ្យចំណងស្នេហ៍របស់អ្នកទាំងពីររឹងមាំឈានដល់ការចូលរួមការទៀតផងអ៊ីមីលីត្រូវបានគេចាត់ទុកថាជាតារាសម្ដែងវ័យក្មេងដែលមានរូបសម្រស់ស្រស់ស្អាតនិងមាននិយមចូលចិត្តការតែងខ្លួនបែបទាន់សម័យនិងសិសីមិនធម្មតាដែរចុងក្រោយនេះតារាសម្ដែងរូបនេះមិនសូវជាមានសកម្មភាពសិល្បៈថ្មីថ្មីប៉ុន្មាននោះទេចាប្រិមិត្តដឹងហើយថាកញ្ញាអ៊ីមីលីគឺជាអតីតសង្សាររបស់នាងជើងបន្ទាប់ពីបែកគ្នាទៅឃើញថាអ្នកនាងក៏រកបានគូស្នេហ៍ថ្មីមួយទៀតដែលជានិស្សិតរៀននៅឯបរទេសផងដែរមិនត្រឹមតែប៉ុណ្ណោះប៉ុន្មានថ្ងៃមុនយើងឃើញថាអ៊ីមីលីបានបង្ហោះសារបែកគ្នាជាមួយនឹងមិត្តប្រុសបណ្ដោចិត្តរបស់ខ្លួនដែលធ្វើឲ្យរឿងនេះភ្ញាក់ផ្អើលដល់ទស្សនិកជននិងអ្នកគ្រប់គ្រងជាច្រើនឆ្ងល់ថាហេតុអ្វីបានជាអ្នកទាំងពីរឆាប់ចែកផ្លូវគ្នាយ៉ាងនេះប៉ុន្តែมันបានប្រហែលថ្ងៃផងស្រាប់តែនៅថ្ងៃគ្រីស្មាស់ទី25នេះឃើញថាគូស្នេហ៍របស់អ៊ីមេលីបានទិញខ្សែកមាសតម្លៃចិត្តចាស់ជាង6000ដុល្លារអាមេរិកឯណោះមកលួងចិត្តចាស់សង្សារបណ្ដោចិត្តរបស់ខ្លួនផងដែរហើយក៏ត្រូវបានអ៊ីមេលីបង្ហោះនៅក្នុងបណ្ដាញសង្គមទំនាក់ទំនងថាប្តីទើបទិញកាដូថ្មីជូនផងដែរនិងបង្ហាញរូបស្វីតស្វីតជាមួយគ្នាទៀតផងនេះជារឿងមួយបានសបញ្ជាក់ឲ្យឃើញថាអ្នកទាំងពីរកំពុងតែត្រូវរើគ្នាវិញហើយចាតាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែកផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមសំរុំនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា